បើយល់ល្អសូមអាប្អូនបរោះពិតចិត្តស្រីដែលត្រកប្អូនតិចមេងដល់ផ្ទះគួរតែបញ្ឈប់ទៅកុំឲ្យក្រុមគ្រួសារសាច់ញាតិគាត់ខ្មាស់គេដោយសារតែប្អូនហើយណាមួយកុំឲ្យវាប៉ះពាល់ដល់សង្គមជាតិយើងផងដោយសារទី1ប្រទេសជាតិយើងឥឡូវនេះកំពុងតែជួបវិបត្តិវិវាទជាមួយនឹងភាគីថៃចឹងបើអាចសូមប្អូនបញ្ឈប់ទៅឬថាឥឡូវនេះផុតពីជាមួយនឹងប្អូនតិចមេងធ្លាយធ្លាក់ទៅជាមួយប្អូនវណ្ណាម្ដងប្អូនធ្វើនេះដូចជាលឹះលប់ហួសហេតុពេកហើយបើអាចយល់ល្អគួរតែឈប់ទៅកុំឲ្យវាប៉ះពាល់ដល់សង្គមជាតិសង្គមវិញបើនិយាយចំកុំពពលសង្គមពេកប្អូនត្រូវដឹងថាប្អូនធ្វើនេះទង្វើទាំងអស់នេះគឺជាទង្វើដែលមិនល្អបើអាចគួរតែឈប់បញ្ឈប់ជាបន្ទាន់មិនត្រឹមតែបងទេសំបីលោកតាលោកយាយអ៊ំពូមីពុកម៉ែបងប្អូនផ្សេងផ្សេងទៀតទូទាំងប្រទេសឬនៅក្រៅប្រទេសក៏ពួកគាត់ចង់ឲ្យបងឈប់ដែរចង់គួរតែឈប់ដែរពីព្រោះប្អូនធ្វើនេះធ្វើឲ្យពលនៅក្នុងសង្គមមែនទេគេថាបុគ្គលសង្គមហើយវាមិនដែលតារាល្បីល្បីដូចជាពួកគាត់មកចាប់អារម្មណ៍មកពាក់ព័ន្ធជាមួយប្អូននេះពួកគាត់សុទ្ធសឹងតែជាតារាដែលឈានមុខឲ្យកម្រិតកំពូលកំពូលដែលប្រជាជនខ្មែរស្គាល់ហើយគាំទ្រពួកគាត់មែនទែនមិនមែនថានៅតែក្នុងស្រុកទេតែបងប្អូនខ្មែរយើងរស់នៅក្រៅប្រទេសក៏គាំទ្រពួកគាត់ខ្លាំងដែរហើយរឿងអីដែលគាត់យកខ្លួនគាត់នឹងទៅបៀតជាមួយនឹងប្អូននោះប្អូនត្រូវចាំថាប្អូនជាអ្វីពួកគាត់ជាអ្វីមិនមែនថាបងនិយាយទៅនឹងរើសអើងនេះទេអត់ទេបងស្ដាប់ប្អូនតិចមេងឡាយពេលដែលគាត់ចាប់ប្អូនខាត់ប្អូនបានប្រហែលថ្ងៃមុននេះប្អូនតិចមេងគាត់បានឡាយគាត់ថាគាត់អត់ដែលស្គាល់ប្អូនឯងទេហើយគាត់ក៏មិនដែលទៅពាក់ព័ន្ធជាមួយប្អូនឯងដែរតែណាស់តែប្អូនឯងទេដែលតែងតែប៉ះពាល់នឹងលាបពណ៌មកលើគាត់គ្រប់ពេលវេលាហើយរាប់ឆ្នាំមកហើយទើបតែប្រហែលថ្ងៃមុននឹងទេគាត់ចាប់ប្អូនឯងបានគាត់ប្អូនឯងបានដោយសារប្អូនឯងទៅរកគាត់ដល់គេហដ្ឋានតែម្ដងហើយបងសុំសរសើរប្អូនឯងមែនពេលដែលប្អូនតិចមេងគាត់ប្អូនឯងបានចាប់ប្អូនឯងបានហើយគាត់សួរមកប្អូនឯងប្អូនឯងឆ្លើយមុខស្មើគ្មានខ្លាចរអាប្អូនតិចមេងនឹងក្រុមការងាររបស់គាត់ទេចឹងបងគិតថាមនុស្សដូចប្អូនឯងនេះបើជន់ល្អកុំបន្តទៀតកុំឲ្យសង្គមជាតិខ្មែរយើងទាំងមូលពលវល់ដោយសារប្អូនឯងបងសុំតើបានទេអូខេគួរតែបញ្ឈប់បាយបាយជំរាបលា។